bây giờ số đó có bao nhiêu đó đây là tôi tam đang video clip của bọc trong bát ở bên phố đây thì tôi sẽ chết được trong mặt bóng hay bênนี้คือngàyที่ผมที่ถ่ายผมที่ถ่ายนี้ไอ้คือจุดngày ประสาทไปที่ได้ช่วงที่สมบัติเป็นความเป็นโลกบาทุบที่ผมไปบาทุบเลยที่ผมไปจังยังบ้านมาดอกน้องสลาบัดทอมศึกษามวยอาชีพสหกรณ์อาชีพสมาคมมวยในน้องคุมกระปงแปรบาสกบัดสกสังกายใครบัดตะบองให้การนี้คือยังมาชมที่จมูกน้องทางบองได้ชมมาที่ทางกรมพลเนเชอร์ฟาร์มาเนเชอร์ฟาร์มาบาเห็นตัวว่องบาไอเอาคนจ้าเนี่ยบองทอมซอสไซมาปีทางปุ่มไปมาดอทีนี้ดับใบโยซอมแรมือจมูกท้องดับใบมาเอาทางกรมพลทางนี้รำคาญบองช่วยปราบที่สมาธิทางบองหรือก็มูหรือก็มุกนี้บองในทางกรมพลนะบองบาเห็นบองบ้านเดี๋ยวน้องงานนี้คุณมีการสบายดีๆครั้งนะได้บ้านมาจูบในในไข่บัตรบอลนี่เดี๋ยวไปได้ยมมาได้มีคืนแทนมีแต่สบายจัดครั้งผู้ไอ้ได้จูบเตี้ยที่ในปัญหาในการปีนมาเนี่ยมันได้บ้านเลยนะคือการปีจังมาคือปีนมาเนี่ยแต่ให้ชมมีผู้ยืนกลุ่มที่มาไปทางกรมพลเนเชอร์ฟาร์มาได้มีทางกรมผู้ยมนี้คือมีใบเนี่ยมาหนังมีหนังคือมีหนังกรมพลคือทางคือยมคือหนังกรมพลทางเนเชอร์ฟาร์มาไอ้ยมจังดูที่แท้เราไม่ใจเลยเอาบงโอนแต่เขาในในตัวกิจกรรมเชียร์นั้นจังเอาบงโอนมีการใจถึงได้ตลอดกิจชนเรื่องใดในการชนบัตรรักษาแง่ใดกดเงินระดับเทียบตัวตัวนำไปโครงการรีโซต่อไปจังที่สุดท้ายยังมันเน้นสำนักที่ตัวใจเราบอกยังแต่การเราลุยบานชราดูกลุ่มมีกรมหุ่นทมที่การกำลังช่วยใจโดยยังที่การเจ้าหาใครที่เจ้าหาโยอาซาเนี่ยจะเป็นมาพลังเนียมยังที่ชุนจิตขมาโดยขี้น้องเนียมยังที่บรรลุโดยขี้จังเอาไว้โดยยังเนี้ยที่ยังอาจช่วยขี้บ้านปนายังที่แบบนั้นตามรัฐเพียรยังเนี่ยแบบสมบูรณ์บ้านที่บ้านชัวซีเวจีบุกลบกรมพลเชอร์ฟาร์มาแค่นี้จงเรียนอารมณ์สบายญี่ปุ่นไปได้มันได้ครอบปีมุนมาได้มันได้ชุบสติเทียบมวยแท้ตามชีเทียบได้เนื้อสลัดได้สายได้กำปงแต่ชุบเทียบคว้าคาดอีกครั้งได้บอลบอลบานเคยให้ดูเชียรีบไปดูเชียเรียนดูเชียเซอร์ได้ขมิ้นเอาไปต่อแต่ต่อxong bay ta chỉ chèn thằng on đi xong trong được chạy theo cuộc nhóm ban nom chia xong rồi lại thật xa tích tuổi là bay màu trái chôn nơi non phải là đi chỉ trong trai nhưng xong thay chùm riệp đó bị chia chôn tư tăng không tay cam chia thằng on xong người ta chui chạy lên nơi vây là chỉ con kia là bo dương mà nè mình tinh mình tuôn đập bay mà ô bật thom cho phụ quát đại phụ quát còn con là chuột kia khoa khai thì khoang và cho nên hai ấy tôm ao bom ô người ta bom ô nè đại cái hai ai chui chạy mình lấy bán đôi chục hàng bom con miên là khao mà quát đập bay lại thành nón nơi cá dương chạy mình lấy từng ao cái này xong mà conคุณบัตรกับสมองคนชายไม่จมูกหนึ่งคางบอลเราแดงเจอมาปีคางกรมพลเนี่ยจะรอฟ้ามาบางเจอมาตั้งใบเนี่ยรวมจมูกหนึ่งคางบอลเราได้ชีการบราแมนภายในสถานการณ์จมูกหนึ่งชมบัตรแต่ในผลโผได้ชีวิตจุดมาจากตรงบัตรตะบองโดยบอลเราบ้านใหญ่จังไอ้แกะตรงจมูกหนึ่งเปรียบเป็นมวยมีในท่ายืมมีนต่อสมบัติมันสมาร์ทยืมมีนจัดเลยบ่ายืมมีนเชื่อคือสำคัญยังไอ้ช่วยเคลียร์ทงเคลียร์เราบ้านจีบเส้นในบอลนู้นคือจะบอลมวยได้มีการกวาดคัดโดยที่สร้างถึงเอาในบ่ามีนตะโบสลาเมนปตายสลาได้มีสีแจ้งมีนขณะเรียนเว้นมีนสิบเท่าศึกษามันติงตัวตายสมดุลแค่ไอ้ถึงทานโดยนึงโดยนึงเสิร์ฟเส้นในตามที่กรงก็มันมาได้บ่าฉันยืนแต่เมื่อทางขนมถึงออกเนี่ยท่าตาใช้คำน้อยออกนี่ตัวทางคนchơi một bạc đây là nó rùa đây đồ cho bao thân mấy rùa mấy ok gấp cho ông đi nữa cho ai tham mấy học con cha luôn tôi cho nè
បាទអញ្ចឹងថ្ងៃនេះពួកបងមកពីខាងក្រុមហ៊ុន Nature Pharma បាទ Nature Pharma អញ្ចឹងយើងនឹងមានសម្ភារៈមួយចំនួនដើម្បីជូនទៅខាងបងប្អូនជួយបន្តិចអូជួយកាន់តែបន្តិចអូតទេអត់ឡានវាអូនទាំងអស់គ្នាប្រសិនជាមួយបងថាកាន់តែខំរៀនយល់ទេបងការសិក្សាអូខេបងនេះចឹងបាទអូខេបងជួយតិចអីទេយើងចាត់ចែងជួយខ្ញុំថតផងអីលោកកូនជួយតិចទៅថាចង់បាទទៅទីនេះដើម្បីចាំបងជួយចាស់យើងលើកឈួងទទួលអរគុណណាកូនcái đồng này ngoài đi nặng luôn nữa trong đi nặng này để đi bạn cho nhắm bạn nào bạn đấy bạn nó thì đấy không ăn được nữa lấy được ăn không nữa nói rồi này muốn dừng lại chạy chịu chú mà anh nói mấy người trẻ mà lắm thì giờ mình đi chụp bay buồn giờ trong cái này cầm nước chạy chạy sọc bao nhiêu trăm đây tên là cừu bà đấy cục nĩa đó ngồi ban miên khoai á con mình có ai ạ bao khe ở đó dương lơ ngọc nia mở lơ ngọc nia bà nơiนี้คือขนาดในคลองมาประตูนี่เหรอយើងធ្វើហើយនឹងបន្ទប់ហើយយើងនឹងបន្តទៅបន្ទប់ផ្សេងៗទៀតបាទអូខេយើងតទៅមួយទៀតយើងទៅបន្ទប់មួយទៀតបាទដល់ទៅដែរយើងបានចាយជានំបាទនំចំរបស់បងអ្នកមួយបាទមាននំទឹកហើយនៅក្នុងនេះមានប៊ិចបាទមានកាបូបបាទហើយមានកលឺបន្ទាត់បាទចូលលុបបាទចាំមកសិតសម្រាប់ឲ្យបងនេះហើយកុំភ្លេចដល់ណាទាំងអស់នេះគឺដាក់នៅក្នុងកូនកាបូបនេះណាបាទយ៉ាងបាត់យល់ទេសំខាន់ដៃដាក់ក្នុងកាបូបអញ្ចឹងយើងដាក់នៅក្នុងកាបូបនេះណាក្នុងនេះមានកូនកាបូបមួយអញ្ចឹងប៊ិចសម្ភារៈសិក្សារបស់យើងដាក់ចូលក្នុងហ្នឹងអត់ទេអញ្ចឹងអស់គ្នាដាក់បានអត់បាទអរគុណច្រើនតោះយើងទៅសាលាបន្តទៀតណាបាទយើងបានគ្រប់គ្នាហ៎បាទទាំងដបទឹកដបអីនេះយើងបានទាំងអស់គ្នាអត់អូខេគឺចង់ចឹងអរគុណច្រើនហើយពូសូមប្រាប់ថាចេះថាទឹកនេះគឺកណ្ដុំនេះគឺយើងដាក់ទឹកមករៀនជាប្រចាំណាបាទយើងកាន់មករៀនរាល់ថ្ងៃប៉ុន្តែកុំច្រឡំគ្នានឹងហ៎តែបើអ្នកខ្លះអាចច្រឡំគ្នាចឹងសរសេរឈ្មោះលើនឹងទៅយល់ទេបាទជារៀងកម្ពុជាបាត់កម្ពុជាច្រឡំគ្នាយើងសរសេរឈ្មោះរៀងខ្លួននៅហ្នឹងណាអូខេអរគុណហើយយ៉ាងទៀតនៅក្នុងនេះគឺយើងមានសភៅមានប៊ិចមាន color មានកាបូបដាក់ប៊ិចបាទមានខ្មៅដៃមានបន្ទាត់អញ្ចឹងទាំងអស់នេះយើងអាចដាក់សម្ភារៈចូលទៅខាងក្នុងនេះបានណាមានកូនកាបូបនេះអូខេយើងអាចហែកមើលខ្លួនឯងណាថាក្នុងនោះមានកូនកាបូបមែនអត់មើលកូនកាបូបឡើងមើលកាបូបទៅតូចគាត់អូខេទេយើងមើលណាបាទអូខេនេះគឺជាកាបូបសម្រាប់ដាក់សម្ភារៈប៊ិចបាទប៊ិចចូលលុបចូលអីហ្នឹងយើងដាក់ចូលក្នុងហ្នឹងទៅកុំឲ្យបាត់កុំឲ្យជ្រុះបាត់ណាឆ្លាញ់អត់បងប្អូនគ្នាបាទមើលមីក្រូនេះដែលបាត់អត់មានកាបូបអត់កូនបាទហើយក៏សូមជម្រាបដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតែតាមដានវីដេអូឃ្លីបទាំងក្នុងប្រទេសនិងក្រៅប្រទេសបានដឹងដែរថាយើងអាចនឹងធ្វើដំណើរពីក្រុងបាត់ដំបងមកដល់នេះប្រហែលជាខ្ទង់ជាង10គីឡូហើយចូលពីខាងផ្លូវជាតិមកដល់ខាងក្នុងទៀតអាចនឹងចូលដល់ 3-4 គីឡូទៀត
អញ្ចឹងបើសម្រាប់បងប្អូនទាំងអស់ឬក៏បងប្អូនដែលជាសិស្សនៅខាងក្រៅគឺពិបាកក្នុងការធ្វើដំណើរមកទីនេះបាទគឺវាឆ្ងាយផងហើយត្រូវលំបាកដល់ខាងលោកគ្រូឬក៏លោកគ្រូនាយកដែលគាត់ត្រូវការដឹកជញ្ជូនក្មេងទាំងអស់ហ្នឹងដើម្បីមករៀននៅទីនេះតដែរបាទអរគុណច្រើន ឬក៏តាកតងថាគណៈបកនយោបាយអញ្ចឹងណាបាទអញ្ចឹងគឺថាយើងមានច្បាប់មានគំនិតរបស់យើងជួយធ្វើការផ្នែកព្រឹត្តិហើយបុគ្គលិកខ្ញុំទាំងអស់ហ្នឹងសិតតែធ្វើការនេះគឺអីថាចាំ2010មកដល់ប្រាក់ខែទេទូកាត់អញ្ចឹងណាអញ្ចឹងក៏សូមទាមទារដល់សប្បុរសជនផងបាទណា បាទឥឡូវខ្ញុំបាទក៏សូមថ្លែងអរគុណជាជ្រៅទៅដល់សប្បុរសធម៌ដែលនៅខាងកំពង់សោមដែលគាត់ឧបត្ថម្ភប្រាក់50ដុល្លារដើម្បីធ្វើដំណើរដល់ហើយនឹងសម្ភារៈពេញមានន័យឲ្យបងអូនហើយនឹងសោតសម្រាប់យើងនឹងទៅខាងគ្រូហើយនៅក្នុងចំណុចនេះដែរក៏បងប្រុសនៅខាងបុគ្គលិកនៅខាងក្រុមហ៊ុននៃធ្វើតាមបាទគាត់ share វាបានខាងការប្រកបរបស់គាត់ឲ្យជំនួយ15ម៉ឺនទៀតហើយក្នុងនោះមិនចាយទៅខាងគ្រូនៅនេះ7នាក់នៅគ្រូហើយ8នាក់នៅគ្រូបាទអូខេបាទអញ្ចឹងលោកគ្រូក្នុងម្នាក់យកគ្រូបាន3ម៉ឺនទៀតហើយអញ្ចឹងសល់បានជួនទៅខាងគ្រូដើម្បីលោកគ្រូនោះចាត់ចែងទៅទៀតទិញសាំងទិញបាយសាំងបាទសាំងលើការរៀនថានឹងជូនទៅលោកគ្រូបាទបាទហើយខ្ញុំបាទដល់នេះក៏សូមថ្លែងអរគុណជាជ្រៅទៅដល់បងប្អូនទាំងអស់គ្នាដែលតែងតែជួយគ្រប់គ្រងដល់សកម្មភាពសង្គមរបស់គ្នាក្នុងនាមផ្នែកពីផ្នែករបស់គ្នាបាទតាមពីបងមានភាពពេញលេញដើម្បីថ្លែងអរគុណទៅខាងបងបាទបងមានភាពពេញដើម្បីថ្លែងអរគុណដល់បាទចង់ទៅខាងខតផងទីតែដល់គុណបាទច្បាប់ជួបមុខឲ្យលោកគ្រូនិងសិស្សានុសិស្សនៅទីនេះគឺថាសូមថ្លែងអរគុណហើយជឿជ្រៅចំពោះលោកលោកនេះកន្លែងបាទណាហើយបន្តមកទៀតក្រុមការងារខាងក្រុមហ៊ុនអ្នកធ្វើបានបាទខាងក្រុមហ៊ុនបាទណាបាទអ្នកធ្វើបានបាទនេះជាប្រមាណហ្នឹងគឺថាលោកបានមកផ្ទាល់ចំណាយពេលវេលាតាមភ្នំពេញមកបាទហើយនឹងលោកស្រីដែលជាមិត្តភក្តិតាមបណ្ដាញសង្គមផងដែរក៏សូមថ្លែងអរគុណបាទដែលបានជួយដល់ពួកយើងខ្ញុំនៅទីនេះដែលកំពុងតែជួបការលំបាកហើយជាពិសេសគឺថាយើងជួយកុមារក្រីក្រកុមារងាយរងគ្រោះបាទហើយបានពួកគាត់បានមានឱកាសបានរៀនសូត្រដោយកូនអ្នកមានដែរអញ្ចឹងជួយកុមារថ្ងៃនេះគឺថាអនាគតកុមារថ្ងៃស្អែកមានការផ្លាស់គឺថាការអប់រំកុមារថ្ងៃនេះអញ្ចឹងណាបាទហើយសង្ឃឹមថាបងនឹងជួយផ្សព្វផ្សាយបន្ថែមទៀតបាទណាបាទទាក់ទងនឹងការបញ្ជូនក្មេងៗទៅរៀនបន្តបាទណាបាទហើយសូមចុងក្រោយនេះថាខ្ញុំបានសង្ឃឹមលើខាងបងទាំងអស់ហ្នឹងហើយបាទមានមុខវត្តមាននៅខាងក្រុមហ៊ុននេះផងនឹងលោកជួយហើយសូមគ្រប់ជូនពរបាទសូមឲ្យទេវតាឆ្នាំថ្មីនេះគឺថាថែរក្សាបងទាំងអស់ហើយនឹងខាងក្រុមហ៊ុនគាត់ដែររត់ទទួលទេមានបានលក់ដែរច្រើនហើយសូមឲ្យជួនតាមបណ្ដាញសង្គមផងដែរបាទណាសូមបានសុខចម្រើនទៅក្នុងពងសោមហ៎បាទពងសោមក៏ដូចជានៅកន្លែងផ្សេងៗទៀតដែលបានជួយមកសូមបានសុខចម្រើនពីពេលតរៀងទៅបាទណាបាទបាទ